ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាកណៈនេះផងដែរនាងខ្ញុំមានព័ត៌មានកំសាន្តថ្មីទៀតហើយចាដែលមានចំណងជើងថាឆ្ងល់យូរហើយពីមុនអ្នកនាងដេតម៉ាលីណាចូលចិត្តគូបបោមាត់ប្លែកៗពេលនេះទៅព្រលាការបិទថាចាតាំងពីលេងលះ ជាផ្លូវការជាមួយលោកដួងឆៃរហូតមកដល់ពេលនេះមានរយៈពេលជាង1ឆ្នាំហើយហើយឃើញថាសម្រស់អ្នកនាងដេតម៉ាលីណាកាន់តែស្អាតជាងមុនបើទោះជាពេលនេះនាងមានកូន3នាក់ហើយក៏ដោយនោះជារឿយៗគេសង្កេតឃើញថាអ្នកនាងដេតម៉ាលីណាតែងតែបង្ហោះរូបថតដ៏ស្រស់ស្អាតរបស់ខ្លួន នៅលើទំព័រ Facebook ជាមួយនឹងខេបសិនដល់តេទៀងជាច្រើនធ្វើឲ្យមានការលើកសរសើរជារឿយៗពីរូបសម្រស់របស់នាងនោះជាស្ដែងកន្លងមកអ្នកនាងដេតម៉ាលីណាបានបង្ហោះរូបថតជាច្រើនសន្លឹកឈប់បង្អួតសម្រស់ក្បែររថយន្តភ្ជាប់ជាមួយខេបសិនបែបនេះថានិយាយដើមខ្ញុំបានខ្ញុំមិនហាមឡើយ តែកុំនិយាយបំភ្លើសការពិតឲ្យសោះឈប់ខ្វល់យូរហើយថាអ្នកដតីមើលមកយើងបែបម៉េចព្រោះទោះយ៉ាងណាក៏បដូរការគិតរបស់អ្នកណាមិនបានស្រាប់ហើយតាមរយៈរូបថតនេះឃើញថាអ្នកនាងដេតម៉ាលីណាសាច់សជាងឡានរបស់ខ្លួនទៅទៀតរហូតអ្នកគ្រប់គ្រងឃើញហើយលន់មាត់សរសើរថា ស្អាតខ្លាំងណាស់បងស្អាតខ្លាំងណាស់បងស្រីស្អាតណាស់ចែស្អាតណាស់ស្អាតម្លេះស្រស់ស្អាតខ្លាំងណាស់ចែសជាងឡានទៀតបងស្អាតណាស់ដោយឡែកបើក្រឡេកទៅមើលការតុបតែងខ្លួនរបស់នាងកាលពីអំឡុងឆ្នាំ 2017 ពេលនៅជាមួយលោកដួងឆៃ ហើយសោនក្លឹបកំពុងដំណើរការនៅឡៃនោះឃើញថាអ្នកនាងដេតម៉ាលីណាក៏ស្អាតផងដែរតែការតុបតែងខ្លួនរបស់នាងពិសេសទៅលើបបោមាត់ឃើញថាមិនដូចបច្ចុប្បន្ននោះឡើយគេឃើញថានាងគូបបោមាត់ជាមួយពណ៌ប្លែកដូចជាពណ៌ខៀវពណ៌ខ្មៅជាដើមខណៈមនុស្សស្រីភាគច្រើនគូពណ៌ក្រហមនោះ រហូតអ្នកគាំទ្រលើកឡើងថាស្អាតដូចតុក្កតាអញ្ចឹងចែស្អាតប្លែកណាស់បងស្អាតណាស់អូន 18មិនដូចែព្រះនាងតែងម៉េចក៏នៅតែស្អាតព្រះនាងប្រលសរជុំវិញការគូបបោមាត់មានលក្ខណៈប្លែកពីគេនោះអ្នកនាងដេតម៉ាលីណាលើកឡើងនៅក្នុងកម្មវិធីជជែកកំសាន្តមួយថា នេះជាចំណងចំណូលចិត្តរបស់នាងនៅពេលនោះហើយនាងមើលទៅឃើញថាស្អាតផងដែរដោយនាងមិនខ្វល់ពីអ្នកដតីយល់យ៉ាងណានោះទេសំខាន់ខ្លួនឯងពេញចិត្តទោះយ៉ាងណានៅពេលបច្ចុប្បន្ននាងចាប់ផ្ដើមស្រឡាញ់ពណ៌រៀងស្រាលៗវិញហើយចាហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀង